ចៃអស្កាណៃចេញមកប្រុំចាប់បៃកែហបៃមកសុយចៃអូនមិននឹងជើងស្ទែមួយធៀបៃស្កាយមួយអបមណៃចៃជុំមុខអញនៃក្រៅមួយធៀមួយមួយសំដែងសំមៃចៃចៃព្រោះហន់នៅបណ្ណៃព្រោះតែងាយបាននឹងជួយព្រួយហើយថាគេមានចំភ្លេនយយក៏ភ្លឹកក្របសុយនិយាយថាចង់ទិញខ្ញុំចំលាក់អីយយតែដៃវាខ្លីហាខ្ញុំមិនមានកំភ្លេនផងមានតែកបៃបាដៃព្រោះក៏ញីភ្នែកពូអនលើកពីចូលហើយបើដែលនាងកាយមកឆោបាយខាងមុខជិះភ្លើងមួយនៅប្រយ៉ាប់តែនឹងវាទៅមកដល់ពេតនឹងលើកដាក់វានៅលើឡាប់ព្រោះចំណាបែនោះមិនទៅដល់ពេត Shout off see then we must be phone ចាប់បើកភ្នែកខ្ញុំទាន់នៅពីយឺតឡានមកពនសំពុះវាឆាយផងតែស្ដាយអានឹងប្រយ៉ាប់តែបិទភ្នែកចៃអស្កាណៃចេញមកប្រុំចាប់បៃកែហបៃមកសុយចៃអូនមិននឹងជើងស្ទែមួយធៀបៃឆ្កែមួយអបមណៃចៃជុំមុខអញនៃក្រៅមួយធៀមួយសំដែងសំមេះចៃចៃព្រោះហន់នៅបណ្ណៃព្រោះតែងាយបាននឹងជួយព្រួយហើយថាគេមានចំភ្លេនយយក៏ភ្លឺក្របសុយនិយាយថាចង់ទិញខ្ញុំចំលាក់អីយយតែដៃវាខ្លីហាខ្ញុំមិនមានកំភ្លេនផងមានតែកបៃបាដៃព្រោះក៏ញីភ្នែកពូអនលោកពីចូលហើយបើដែលនាងកាយមកឆោតបាយខាងមុខជិះភ្លើងមួយនៅប្រយ៉ាប់តែនឹងវាទៅមកដល់ពេតនឹងលើកដាក់វានៅលើឡាប់ព្រោះចំណាបែនោះមិនទៅដល់ពេត Shout off see then we must be phone ចាប់បើកភ្នែកខ្ញុំទាន់នៅពីយឺតឡានមកពនសំពុះវាឆាយផងតែស្ដាយអានឹងប្រយ៉ាប់តែបិទភ្នែកចៃអស្កាណៃចេញមកប្រុំចាប់បៃកែហបៃមកសុយចៃអូនមិននឹងជើងស្ទែមួយធៀបៃឆ្កែមួយអបមណៃចៃជុំមុខអញនៃក្រៅមួយធៀមួយសំដែងសំមេះចៃចៃព្រោះហន់នៅបណ្ណៃព្រោះតែងាយបាននឹងជួយព្រួយហើយថាគេមានចំភ្លេនយយក៏ភ្លឺក្របសុយនិយាយថាចង់ទិញខ្ញុំចំលាក់អីយយតែដៃវាខ្លីហាខ្ញុំមិនមានកំភ្លេនផងមានតែកបៃបាដៃព្រោះក៏ញីភ្នែកពូអនលោកពីចូលហើយបើដែលនាងកាយមកឆោតបាយខាងមុខជិះភ្លើងមួយនៅប្រយ៉ាប់តែនឹងវាទៅមកដល់ពេតនឹងលើកដាក់វានៅលើឡាប់ព្រោះចំណាបែនោះមិនទៅដល់ពេត Shout off see then we must be phone ចាប់បើកភ្នែកខ្ញុំទាន់នៅពីយឺតឡានមកពនសំពុះវាឆាយផងតែស្ដាយអានឹងប្រយ៉ាប់តែបិទភ្នែកចៃអស្កាណៃចេញមកប្រុំចាប់បៃកែហបៃមកសុយចៃអូនមិននឹងជើងស្ទែមួយធៀបៃឆ្កែមួយអបមណៃចៃជុំមុខអញនៃក្រៅមួយធៀមួយសំដែងសំមេះចៃចៃព្រោះហន់នៅបណ្ណៃព្រោះតែងាយបាននឹងជួយព្រួយហើយថាគេមានចំភ្លេនយយក៏ភ្លឺក្របសុយនិយាយថាចង់ទិញខ្ញុំចំលាក់អីយយតែដៃវាខ្លីហាខ្ញុំមិនមានកំភ្លេនផងមានតែកបៃបាដៃព្រោះក៏ញីភ្នែកពូអនលោកពីចូលហើយបើដែលនាងកាយមកឆោតបាយខាងមុខជិះភ្លើងមួយនៅប្រយ៉ាប់តែនឹងវាទៅមកដល់ពេតនឹងលើកដាក់វានៅលើឡាប់ព្រោះចំណាបែនោះមិនទៅដល់ពេត Shout off see then we must be phone ចាប់បើកភ្នែកខ្ញុំទាន់នៅពីយឺតឡានមក